บาทสุดได้มาต่อเนี้ยสมาคมจะทำไมมาการชนะยมบาทจังไงนี่น้องบ่าหายแปะปอนังการอัปเดตทำไมมือเทียจมวยนังยูทูบได้เงยสัวเชียงมนนะบองผอนน้องการแปะปอนังการจอกปีไรคือเงยสัวเชียงมนจังตีมวยการจอกปีไรนังยูทูบนังเฟกาเซนอีเมลแต่เอาเยอะนึกออกเนี้ยนะออกเนี้ยเซนอีเมลกินอ่ะโหลดอีเมลเลยจึงបាទអញ្ចឹងបើសិនជាបងប្អូនដែលគាត់ភ្ជាប់អ៊ីមែលក្នុងទូរស័ព្ទដៃវា alert ទៅអ៊ីមែលក្នុងទូរស័ព្ទដៃវាលោតភ្លាមភ្លាមតែម្ដងនេះបើសិនយើងចូលកុំព្យូទ័រនេះ copyright អូខេ copyright claim អញ្ចឹងវាថានេះគឺជាព័ត៌មានដែលយើងចូល copyright ណាបងប្អូនគឺនេះវិធីភ្ជាប់ពាក្យភាក1ហើយ copyright ដួងសែនបផលណាអត់ចេះទេអូខេតោះយើងទៅមើលក្នុង YouTube ម្ដងនៅពេល YouTube វានឹងបង្ហាញឡើងនេះ notification ណា important នេះអញ្ចឹងខ្ញុំជាប់វាមុំ5ដងហើយ5ដងបងប្អូននេះ5ដងដែលផុសទៅវាជាប់ផុសទៅវាជាប់ណាវានឹងបង្ហាញឡើងនេះតោះឥឡូវយើងចូលធ្វើការលុបបងប្អូនគ្នាទៅលុបវាមិនយើងចូលទៅឡើងវីដេអូទៅអូខេនេះដូចគ្នាដែរវីដេអូមុនក៏ដូចគ្នាដែរធ្លាប់ប្រាប់ហើយយើងចូល copyright claim មកតោះប្រទេសវានឹងចាប់កន្លែងនេះអញ្ចឹងគឺវីដេអូនឹងមានវីយូច្រើនមែនទេប៉ុន្តែផុសឆ្នាំ2019ខែ3ហ្នឹងទេអូខេហើយយើងធ្វើការបិទនៅសលេងចោលទៅនឹងជាប់សលេងស្អីទេយើងចុចមើល detail ហើយណាតោះមកទៀតវាបង្ហាញពាក់ព័ន្ធនឹងកន្លែងជាប់ហ្នឹងអញ្ចឹងជាប់3នាទីជាប់3នាទីបត់អីចេះសឹមស្ដាប់បន្តិចโอเคบทจำเรียงขมายพายจะอัดเจ๊บทนั้งนี่กูสนายบอบเป้อ๋อกูสนายบอบเป้มอปีออฮะอัมได้บองโอนโอเคจังเนี่ยได้ยกวิดีโอกาบหยัดใหญ่จริงนะอ๋อฮะอัมนี่คือสกอยนะไม่ปรับสมุสไอเต้คือจอบจราจรเหมือนเต้นคือก็ปีรายแคลมคือខ្ជិលញ៉ៃញ៉ៃខ្ញុំមុតសលេងចោលទៅអូខេសូមយត់មុតខ្ជិលដាក់ replay replay វាអាចខុសនឹងឥឡូវវា replay replay វាពាក់ព័ន្ធនឹងបត់ញាក់ទៅវាអត់ត្រូវជាមួយនឹងអត់ត្រូវជាមួយនឹងបត់វីដេអូយើងអញ្ចឹងខ្ញុំខ្ជិលខ្ញុំមុតសលេងទៅណាយ៉ាងណាចង់ replay replay ទៅចង់ stream កាត់អាហ្នឹងចោលកាត់ទៅខ្ញុំមុតសលេងចោលខ្ញុំខ្ជិលកាត់ដែរអូខេមុតសលេងហ្នឹងមែន all with all sound ណានេះមុតតែមួយហ្នឹងបានហើយមុតតែប៉ុណ្ណឹងបានហើយខ្ញុំចូលចិត្តមុតណានេះអត់ចូលចិត្ត replay សំរៀងទេបើសិនជាវីដេអូ3 4នាទីខ្ញុំ replay សំរៀងហ្មងប៉ុន្តែបែបប៉ុណ្ណឹងអាធំធំអញ្ចឹងខ្ញុំសុខចិត្តមូតចោលឲ្យអត់សលេងទៅមើលធម្មតាទៅអូខេហើយ continue ទៅអូខេមូតតែម្ដងអញ្ចឹងធ្វើការបិទសលេងនឹងចោលអញ្ចឹងអត់អីពិបាកទេបងនេះដោយសារយើងយកមកគេវាអញ្ចឹងហើយទោះបីវីដេអូនឹង original មែនតែយើងដាក់ playing ដែលមិនមែនជារបស់យើងអញ្ចឹងត្រូវតែជាប់អញ្ចឹងហើយហើយការធ្វើបាត់កន្លែងហ្នឹងគឺអាស្រ័យលើអ៊ីនធឺណិតហើយនឹងអាស្រ័យលើចំនួននាទីវីដេអូណានាទីវីដេអូនេះ14នាទីជាងអញ្ចឹងរៀងយូរបន្តិចអញ្ចឹងបើសិនជាយើងប្រើពេលរយៈពេលប្រហែលជា1ម៉ោងឬក៏មួយកន្លះម៉ោងក្នុងការផុសវីដេអូមួយហ្នឹងអញ្ចឹងក៏ដូចគ្នាដែរវាធ្វើការប្រសេសវីដេអូហ្នឹងស្មើនឹង convert ឡើងវិញដើម្បីបញ្ចូលទៅក្នុងនោះវិញអញ្ចឹងវាប្រហែលជាជិត1ម៉ោងឬក៏30នាទីទៅតាមល្បឿនអ៊ីនធឺណិតយើងណាល្បឿនអ៊ីនធឺណិតយើងលឿនបើសិនជាប្រើ optic plate ទេហើយប្រហែលជា10នាទីជាងអីហើយប៉ុណ្ណឹងអូខេ10នាទីជាងបន្តិចហើយបើសិនជា1មេ2 3មេអីប៉ុន្តែអាស្រ័យទៅលើអ៊ីនធឺណិតរបស់គ្នាទេក្រុមហ៊ុនខ្លះបើអីធំបើទូចយើងអាស្រ័យទេអូខេលឿនយឺតអាស្រ័យលើអ៊ីនធឺណិតឡើងហ្នឹងវាដូចយើងផុសវីដេអូឡើងវិញអញ្ចឹងអូខេតន់ណាស់អ្នកនរអស់គ្នាតន់ហើយអញ្ចឹងវីដេអូនេះបង្ហាញម្ដងទៀតទេតាមពិតវាធ្លាប់ផុសម្ដងហើយអូខេអរគុណច្រើនចឹងសង្ឃឹមថាអ្នកនរនឹងភ្ជាប់អ៊ីមែលក្នុងទូរស័ព្ទដៃអ្នកនរណាដើម្បីការពារ alert អ៊ីមែលអញ្ចឹងបញ្ជាក់មួយទៀតពាក់ព័ន្ធនឹងអ្នកដែលចូលចិត្តយកវីដេអូគេមកផុសណាប្រយ័ត្នប្រយែងអញ្ចឹងត្រូវតែភ្ជាប់ទូរអ៊ីមែលហ្នឹងនៅក្នុងទូរស័ព្ទដៃព្រោះដល់ពេលដែលវាជាប់ alert copyright វានឹងលោតចូលទូរស័ព្ទដៃយើងអញ្ចឹងយើងងាយស្រួលក្នុងការដឹងនៅព័ត៌មានឆាប់រហ័សអញ្ចឹងហាមដាច់ខាតទុករយៈពេលមួយអាទិត្យទុកមួយអាទិត្យហើយវាអាចចូលទៅកាន់កន្លែងមួយគេហៅថា copyright strike ចូល copyright strike ហើយគឺការពិន័យហើយ
ตัวใบดาวอับรูก็ผมมาอับรูได้ต่อระพอดกาปิในดอกบกเก็บใบบนคายยังได้เติบอาจอับรูจังยังกาปีครูนไอได้นักโหลดเพลียมหลบจาวเพลทโอเคขอบคุณบาย